Works សង្គមគុណខ្មែរគូទី2គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1 Round 1វងឡយសម្រក់កឡូបានសម្រេចវងឡយភាពដើមរបស់វងឡយបានមកដល់វិញហើយថាតើថ្ងៃនេះវងឡយអាចផ្ដួលផេតដាំបានដែរឬទេទេសនាទាំងអស់គ្នាហើយក៏មិនបំភ្លេចដែរម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីដោយពេស្ជ្ជៈពីកម្លាំងវើកបង្កើនធម្មពលជំនួយការចងចាំនិងបន្សាភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយវ៉ាត់ដាហ្វាន់កម្ពុជាវ៉ាត់ទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងតារ៉ាកូតាតាហេដាំចុងក្រោយចាញ់រឿងសុភ័ណ្ឌអើវងណយឈ្នះផេតដាំដែរឬទេរាត្រីនេះចើផេតដាំទាត់មកជើងហើយធាក់ថែមទៀតអាយ៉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 ាចាប់ដាំមកក្រៅហើយម្នាក់ម្ដាយចាប់អោបធ្វើឲ្យអត់តន់កាត់មកមើលអីកាមកាត់អត់អីទេអត់បញ្ហាទេបងប្អូនចូលក្នុងខមមិនច្រើនណាស៊ូស៊ូវងឡយអត់ជើងក្រោមមួយរបស់ផេតដាំហាក់ទុកវងឡយធាក់មួយជើងស្ដាំរបស់ផេតដាំខោវាយស្ដាំមិនដែរផេតដាំអោនលឹបផុតអោបចកេះធ្វើអីអត់កាត់លោកមៃរតនៈញែកកាប់កូរ៉េតឡាយជង្គង់របស់វងឡយឡាយជង្គង់ផេតដាំសងអោបគ្នាធ្វើអត់កាត់ចាប់ដាំអោបគ្នាហើយឡាយជង្គង់របស់វងឡយតាត់ស្ដាំរបស់ផេតដាំវាយស្ដាំម្ដាយរបស់វងឡយបុកកែងមួយរៀតញ៉ាក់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 អពរិញលោកអញ្ញាកណ្ដាញេចបាទកុំប្រហែប្រហែអត់ដែរផេតដាំក៏មិនមែនធម្មតាទេបាទវងណយដល់ពេលសម្រក់កឡូមកដល់ស្គមរៀងឡើងស្អាតហ្មងបាទឆ្វែលឆ្វែលហ្មងបាទឥឡូវកឡូទៅសល់តែ71ណាបើសិនជាវងណយធ្វើបាន2កឡូទៅសល់69ណាថាអូអស់ទាស់កម្លាំងនឹងមកដូចមុនវិញហ្មងបាទបាទកឡូបើ69មែនកឡោអសង្ហាហើយបាទណាគុណខ្មែរឡាវចន្ទ្រាបាទឡាវចន្ទ្រា62បាទ62បាទបាទចាប់ទឹកទី1ដល់ហើយចាប់ទឹកទី1បាទស៊ីតអីចេះស៊ីតផតានបាទរ៉ោនធូភេទដាំស៊ីតផតានបាទមិនមែនភេទដាំភេទផតានទេបាទអញ្ចឹងអធិស្ស្រ័យទស្សនិកជនបាទខ្ញុំជម្រាបជូនមុនឈ្មោះបាទលេខស៊ីតបាទថ្ងៃនេះវងណយប៉ះជាមួយផេតដាំកឡូនសតែ71ទេពីរកាយទួមទួនហើយបាទទស្សនិកជនគ្រប់ត្រមែនទែនឃើញវងណយដែរសម្រក់កឡូបានមកប៉ុណ្ណេះគឺកំឡាំងនឹងមកប្រហែលជាកឡូដើមមួយកឡូដើមគឺ69 70ហ្នឹងបាទបើសិនជាសម្រក់នសមកប៉ុណ្ណឹងគឺស្រាខ្លួនតែម្ដងបាទឃើញមុខឡើងតូចអស់ហើយសាច់ដុំពោះនោះក៏ឡើងកង់ៗមកវិញដែរទាត់ឆ្វេងរបស់ផេតដាំ
បាទក៏ជួររូបភាពនេះបាទផ្ញើរូបភាពគោពិសេសនេះជួរទៅបាទសំឡាញ់បាទចាញ់លីមកចាស់ការ៉ាឡាន9ពុនដើមក្រោយពេលលោកសង់ផងបាទគឺពេញចិត្តណាស់ចូលចិត្តណាស់បដាល់បាយ័នអាសូមទស្សនាកំសាន្តដល់សេចក្តីសប្បាយរីករាយបាទទស្សនាជាបន្តទៀតក្តាប់ដៃស្ដាំទាត់ស្ដាំរបស់ភេទដាំទៅទៀតហើយវងណយនៅសម្រាប់ស្ដាំម្ដាយអត់ចំកែងអូយចង្គង់មកវងណយចង្គង់របស់ភេទដាំបាទភេទដាំនេះបាត់យូរហើយបាទខានមកកាន់សង្វៀនបាទខានមកកាន់សង្វៀនបាយ័នយូរហើយបាទភេទដាំស៊ីតផតានេះអបិមុនដូចគីឡូមិនដល់ប៉ុណ្្នឹងទេគីឡូត្រឹម67អីទេឥឡូវឡើង7ដែរបាទទាត់ស្ដាំមកជើងបាទវងណយសម្រុកទាត់ស្ដាំក្តាប់ដៃស្ដាំចូលកែងវងណយចាប់ឥឡូវហើយចកងអាកលាកក៏ធ្វើគីឡូចោះដែរពធីកនឹងធ្វើគីឡូមិនចោះសោះបាទអត់អាទាត់ឆ្វេងរបស់ភេទដាំអូយទៅទៀតកៃរបស់វងណយចង្គង់មកពេលដាំចង្គង់វងណយមីរតនៈកាត់ក្តីនាំមកជូនដោយភេសជ្ជៈពៅកំឡាំងមើលបង្កើនធម៌ពលជំនួយការចងចាំនិងបន្សាភាពស្រវឹងបាទគូនេះកលាករណាកម្ពុជាឬថៃដែលឈ្នះនឹងបានឧបត្ថម្ភធំពីភេសជ្ជៈពៅកំឡាំងមើលចំនួន60ម៉ឺនរៀលបាទជូនដល់អ្នកដែលទទួលបានជ័យជំនះអ្នកចាញ់អត់បានទេបាទអញ្ចឹងឲ្យតែអ្នកឈ្នះទេបាទមិនដហើយអូបើមានភេទដាំដល់ឡើងចង្គង់ឲ្យមើលកន្លែងហាមខាត់ហ្មងបាទទាត់ទៀតហើយចង្គង់ចង្គង់រុញវងណយចង្គង់ទៅតាមអឺជាប់ហើយក៏ផ្ញើរូបភាពគូពិសេសវងណយជាមួយថៃនេះជូនដល់ពុកម៉ែបងប្អូននិងទស្សនិកជនទូទាំងប្រទេសផងដែរបាទចូលចិត្តនឹងគ្រប់គ្រងវងណយរបស់យើងខ្លាចាស់មានចកោមកវិញហើយពោះស្រាគីឡូ276នៅសល់71បាទ5គីឡូកែង1ចកោមកវងណោចាប់ហើយចាប់ទឹកហើយទឹកទី3 round 3បាទ round 3បញ្ជាក់យ៉ាងច្បាស់ថាទឹកទី3ផេតដាំមកគូខៀវវងណោកូននៀកឆ្លងដែនមកពីខេតប៉ៃលិនគាត់ឆ្វេងមួយរបស់ភេដាំខោវាឆ្វេងវាស្ដាំភេដាំឡើងជង្គង់វងណយឡើងសងវិញអពុរិញធ្វើយ៉ាងម៉េចកើតលោកអញ្ញាកដាលញេកលោកមីរតនៈ1-2ឡើងជង្គង់របស់វងណយកាត់គ្នាទួញទៅមកឡើងជង្គង់សងវិញរបស់ភេដាំឡើងជង្គង់សងវិញរបស់ភេដាំចាប់កាច់ឡើងពីក្រោយក៏សាច់ដែរភេដាំឡើងស្ដាំមួយទៀតយ៉ាមួយជើងទៀតតតឆ្វេងរបស់ភេដាំបុកកែងមួយរបស់វងណយឡាយចង្គង់របស់វងណយអពួររីងលោកអញ្ញាកដាលោកមេរតនៈញេកតកៅគូរៀតតតស្ដាំមួយរបស់ភេដាំវងណយស្ទូវាយឆ្វេងវាស្ដាំបកកាយមួយឡើងជង្គង់របស់ភេដាំចាប់កាច់គ្នាធ្វើអាកើតលោកអញ្ញាកដាញែកប
បាទស្វែលតែម្ដងបាទលែងមានសាច់ជ្រូកឲ្យវងឡើយបាទក្បាលពោះឡើងផ្នត់ផ្នត់ហើយចាប់គ្នាទៅវិញទៅមក1 2 1 2ឡើងជង្គង់របស់ផេដាំស្រាលស្រាលវងឡើយចាប់កាច់អើយ៉ាងម៉េចទៅហើយបាទសសយ៉ាងម៉េចទៅហើយបាទចាំកន្លែងណាពោះឬមួយក៏ប្រាប់ការពារវងឡើយ5បាទកំពុងតែសរសើរផង6អូជង្គង់មកចំធំទឹកអើយ8 9 10បាទអូយបាទជង្គង់ចំធំទឹកពេញមកពេញតែម្ដងមកជង្គង់មុននេះពេញខ្លាំងមែនតើមិនពេញលេងលេងទេបាទអូលក៏មិនតាន់រួចទេបាទអូយបាទតែក្រាបចំតែម្ដងបាទចុកខ្លាំងណាស់បាទកន្លែងនេះមើលម្ដងទៀតទស្សនិកជនបាទមិនគួរជឿទេអូយនេះមកជើងអស់ពីសមត្ថភាពហើយបាទចុងដង្ហើមបាទបាទចិត្តក្លាហានយ៉ាងណាក៏ដោយឲ្យតែចំចំណុចខ្សោយបាទត្រូវខ្លាំងបាទផ្លាត់ផ្លាត់ចាប់ដោយអូយបាទរូបភាពយឺតយឺតសាច់ទេថ្មីមិនលេងសើចទេមិនគឺអូយចាំទីផតនេះចុកណាស់លោកតារាយ៉ាងណាយ៉ាងណាក៏នៅតែបងប្អូនទស្សនិកជនយើងឲ្យកម្លាំងចិត្តទៅវងណយជាបន្តទៀតបាទវងណយធ្វើគីឡូបានសម្រេចហើយបាទដោយសារប្រហែលជាតលាក់ចប់គីឡូច្រើនពេកអស់កម្លាំងហើយប៉ុន្តែដូចជាមិនទេតែផ្លាត់និយាយចំនេះគឺផ្លាត់ជង្គង់តែម្ដងបង្គោលខៀវកីឡាករផេដាំស៊ីតផតានឈ្នះកីឡាករបង្គោលក្រហមវងណយដោយកីឡាករបកគោលក្រហមវងណយសម្រាប់នៅក្នុងទឹកទី3បាទថ្ងៃនេះថៃយក600,000 រៀលទី2ហើយ